បាទអនុញ្ញាតក៏ដូចជានឹងគោរពជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាដែលចូលមកកាន់ការឲ្យនៅតម្រុយបាទវៀតណាមប្រចាំថ្ងៃរបស់លោកគ្រូឬក៏របស់ admin តើពុកម៉ែបងប្អូនដែលបានអូឃើញវីដេអូនេះហើយជួយ like ជួយ share ម្នាក់មួយម្នាក់ពីរបាទដើម្បីទទួលបាននៅតម្រុយល្អៗឈុតឈុតហេងហេងប្រចាំថ្ងៃពីខាង channel YouTube របស់ admin ហើយម្សិលមិញម្សិលមួយថ្ងៃអត់បានចេញជាតម្រុយបាទខានចេញមួយថ្ងៃបងប្អូនគ្នាជាស្រ័យរវល់តើពុកម៉ែបងប្អូនចូលមកក្រោយជួយជួយ like ក៏ដូចជា subscribe បើកនៅយ៉ាងក្តឹង admin ឲ្យលោកគ្រូម្នាក់មួយម្នាក់ពីរបាទតោះហើយយើងទៅមើលតម្រុយសម្រាប់ថ្ងៃទី5តាមម្ដងពុកម៉ែបងប្អូនទាំងគ្នាបាទសាមិញក្មេងបានចេញតម្រុយបងប្អូនថតហើយថតហើយប៉ុន្តែថតដាច់ថតដាច់អញ្ចឹងខ្ជិលតែម្ដងបាទនិយាយរួមយើងធ្វើការអីមួយអញ្ចឹងធ្វើឲ្យដូចមានស្អីមករារាំងខ្ជិលបងឯងពុកម៉ែបងប្អូនដល់គេនិយាយត្រង់ខ្ជិលធ្វើទៅធ្វើដាច់ធ្វើដាច់ថតជាប់ថតជាប់វាមិនជាប់ស្អីយើង record ទៅវាមិនជាប់ពុកម៉ែបងប្អូនដល់គេក្មេងសាមិញបានពុកម៉ែបងប្អូនហេសាមិញទៅបីឲ្យទៅបីចូលក៏មិនចូលត្រេងដែរបាទចូលអុកខ្ទង់អីហ្នឹងបាទសាមិញអត់មានចូលចិត្តនិយាយត្រង់ចឹងពុកម៉ែបងប្អូនដល់គេតោះហើយនេះគឺជាតម្រុយសម្រាប់ថ្ងៃទី5បាទតោះក្របពីខ្ទង់ admin ឲ្យ74បាទ97បាទ74 97ហើយក្របធំ admin ឲ្យ6 764និង096តើឲ្យជូនពរពុកម៉ែបងប្អូនហេងហេងទាំងអស់គ្នាណាពុកម៉ែបងប្អូនទាំងគ្នាឲ្យអស់ខ្ទង់យកអស់ចិត្តអស់កៅបាទតើអស់ចិត្តអស់កៅតើជូនពរពុកម៉ែបងប្អូនទាំងគ្នាជួបតែសំណាងល្អហេងហេងគ្រប់គ្រប់គ្នាណាពុកម៉ែបងប្អូនទាំងគ្នាជ្រាបលាបាយបាយជួបគ្នាវីដេអូក្រោយជាបន្តទៀតអរគុណ។